សួរបងប្អូនអរគ្នាជួបគ្នាសាជាថ្មីនៅក្នុងវីដេអូផ្នែកទី4បាទផ្នែកទី4ហើយក៏ជាផ្នែកបញ្ចប់ដែរបាទជាវីដេអូចុងក្រោយដែលខ្ញុំនិយាយអំពី opposite verbs បាទអញ្ចឹងបើបងប្អូនមិនទាន់បានសិក្សាស្វែងយល់នៅក្នុងវីដេអូផ្នែកទី1ទី2 3បងប្អូនអាចចូលទៅមើលបានបាទអញ្ចឹងពេលនេះយើងចាប់ផ្ដើមចូលផ្នែកទី4ទាំងអស់គ្នាបាទឥឡូវយើងចាប់ផ្ដើមអញ្ចឹងគេយ៉ាងស័ព្ទទី1បាទ increase increase យើងប្រែថាបង្កើនបាទបង្កើន increase បង្កើនតទៅពេលគេយ៉ាងស័ព្ទដែលផ្ទុយជាមួយនឹង increase គឺ reduce បាទ reduced increase បង្កើន reduce គឺកាត់បន្ថយបាទអញ្ចឹងវាផ្ទុយគ្នាបាទ increase ផ្ទុយនឹង reduced គេយ៉ាងស័ព្ទបន្ទាប់គឺ understand បាទ understand យើងប្រែថាយល់បាទ understand យើងប្រែថាយល់តទៅពេល misunderstand បាទ misunderstand យើងប្រែថាយល់ខុសបាទយល់ខុស understand គឺយល់បាទពេល misunderstand គឺយល់ខុសឬក៏យល់ច្រឡំឬក៏យើងហៅពាក្យថាច្រឡំបាទអញ្ចឹងយល់វាផ្ទុយនឹងច្រឡំបាទទី3គឺ appear បាទ appear យើងប្រែថាលេចឡើងបាទលេចឡើងឬក៏ថាយើងអាចមើលឃើញ appear បាទលេចឡើងទៅពេល disappear បាទផ្ទុយជាមួយនឹង disappear យើងប្រែថាបាត់ស្រមោលបាទមានន័យថាយើងមើលលែងឃើញថាappear គឺវាលេចចេញឡើងយើងមើលឃើញ disappear គឺបាត់បាទលេចបាត់ disappear give បាទ give យើងប្រែថាផ្ដល់ឲ្យបាទ give នេះផ្ទុយនឹង receive បាទ receive យើងប្រែថាទទួលបាទ receive ទទួល give ផ្ដល់ឲ្យ receive ទទួល like បាទ like យើងប្រែថាចូលចិត្តបាទ like យើងប្រែថាចូលចិត្តតផ្ទុយនឹងកិរិយាសព្ទ dislike បាទ dislike យើងប្រែថាមិនចូលចិត្ត like ចូលចិត្ត dislike មិនចូលចិត្តយើងមានទៀតគឺ lock បាទ lock យើងប្រែថាចាក់សោបាទចាក់សោតពេល unlock បាទ unlock យើងប្រែថាដោះសោបាទដោះសោ lock ចាក់សោ unlock ដោះសោបាទហើយពាក្យបន្ទាប់ទៀតគឺ enter យើងប្រែថាចូលបាទ enter ចូលតទៅពេល exit បាទ exit យើងប្រែថាចេញបាទ enter ចូល exit ចេញបាទមួយទៀតគឺយើងមានពាក្យថា arrive បាទ arrive យើងប្រែថាមកដល់បាទ arrive មកដល់តទៅពេល leave យើងប្រែថាចាក់ចេញបាទ leave ចាក់ចេញតោះអញ្ចឹងបងប្អូននៅមានកិរិយាសព្ទចំនួនទៀតដែលយើងនឹងបន្តប៉ុន្តែឥឡូវយើងអានកិរិយាសព្ទយើងទាំងអស់នេះចំនួន3សារទាំងអស់គ្នាតោះចាប់ផ្ដើម increase reduce understand misunderstand appear disappear give receive like dislike lock unlock
enter exit បាទអញ្ចឹងបងប្អូនយើងអានភាសាទៀត increase reduce understand misunderstand appear disappear give receive like dislike lock unlock enter exit arrive leave យើងភាសាទៀត increase reduce understand misunderstand appear disappear give receive like dislike lock unlock enter exit arrive leave បាទអញ្ចឹងវីដេអូយើងដល់ទីបញ្ចប់បាទប៉ុន្តែសូមកុំតាន់អាលយើងមានគេអាស័ព្ទមួយចំនួនទៀតបាទដូចជា 3-4 គេអាស័ព្ទទៀតដើម្បីខ្ញុំបង្ហាញដល់បងប្អូនតោះបាទយើងមានពាក្យ spend បាទ spend យើងប្រើថាចាយបាទ spend ចាយលុយហ្នឹងបាទចំណាយបាទចាយចំណាយទៅពេល save យើងប្រើថាសន្សំបាទ save សន្សំ spend ចាយ save សន្សំបាទខ្ញុំពាក្យថា pick up បាទគេហៅថា pick up នេះយើងប្រើថាលើកឡើងបាទលើកឡើងឬលើកអីមួយឡើងដែលនៅដីអញ្ចឹងយើងលើកវាឡើងដាក់នៅលើអីមួយហ្នឹងយើងហៅថា pick up បាទឬក៏យើងហៅថារើសបាទ pick up put down យើងប្រើថាដាក់ចុះបាទ put down ដាក់ចុះមួយទៀតគឺ succeed បាទ succeed យើងប្រើថាសម្រេចជោគជ័យបាទសម្រេចជោគជ័យបានបន្តទៀតគឺ fail យើងប្រើថាបរាជ័យបាទបរាជ័យមានន័យថាមិនបានសម្រេចជោគជ័យបាទ fail បាទតោះអញ្ចឹងបងប្អូនយើងអាន3សារទាំងអស់គ្នា spend save pick up put down succeed fail បាទ spend save pick up put down succeed fail ភាសាទៀត spend save pick up put down succeed fail បាទអញ្ចឹងវីដេអូផ្នែកទី4ក៏ជាផ្នែកចុងក្រោយបានបញ្ចប់ហើយបងប្អូនដែលមិនទាន់បាន subscribe ចុចប៊ូតុង subscribe ហើយចុចរូបកណ្ដឹងបាទជួយ like share វីដេអូនេះហើយបើមានអ្វីចង់បន្ថែមបងប្អូនអាចចុចនៅសរសេរនៅក្នុង column comment បានបាទខ្ញុំរីករាយនឹងឆ្លើយតបបាទអញ្ចឹងជួបគ្នាជាមួយបងប្អូននៅក្នុងវីដេអូមេរៀនថ្មីទៀតនៅពេលឆាប់ៗនេះជូនពរឲ្យបងប្អូនមានសុខភាពល្អទាំងអស់គ្នាសូមជម្រាបលា